គុណប្រយោជន៍នៃទឹកដោះម្តាយគឺមានច្រើនណាស់កាន់តែកឹកគេកាន់តែរកឃើញអំពីភាពប្រសើរនៃទឹកដោះម្តាយនេះនៅក្នុងប្រទេសជឿនលឿនខ្លាំងជាពិសេសບັນດាប្រទេសនៅក្នុងภูมิภาคអឺរ៉ុបខាងជើងមានជាអាតប្រទេស Norway, Finland, ស្រ្តីជាម្តាយស្ទើរតែ100%បំពេញដោះកូនពីព្រោះនៅក្នុងប្រទេសទាំងនោះព័ត៌មានអំពីគុណភាពនៃទឹកដោះម្តាយត្រូវបានគេផ្សព្វផ្សាយយ៉ាងទូលំទូលាយបំផុតតើទឹកដោះម្តាយមានគុណប្រយោជន៍យ៉ាងណាខ្លះ តាកេគួរបំបីកូនក្នុងរយៈពេលប៉ុណ្ណានឹងគួរត្រូវលាជាមួយទឹកដោះកូនមិនស្អាតឬឆောင်းនៅពេលណាសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកស្រីវីរ៉ានិចកាប៊ូលង់ហ្គេជួនដែលជាឈ្មោះនិងជាទីប្រឹក្សាផ្ដាល់យុបល់ទាក់ទងនឹងការបំបីដោះម្ដាយនៅមន្ទីរសំភពប៉ូលរ៉យ៉ាល់នេះទីក្រុងប៉ារីនិងលោកបាជាបណ្ឌិតកាមែលបាការ្វីឯកទេសគ្រូពេទ្យពូវៀនកូម៉ានិងជាប្រធានវិទ្យាស្ថាន Berst Enokles ដែលនឹងខ្ញុំសូមប្រាយសំរួលជូនដូចតទៅ Les avantages de l'allaitement sont multiples et ils sont de deux niveaux. គុនប្រយោជន៍នៃទឹកដោះការបំបានដោះមានច្រើននៅពីកម្រិតទីមួយគឺទទួលដល់អ្នកជាមダイផ្ទាល់បន្ទាប់មកគឺដល់ទារកចំពោះអ្នកជាមダイតាមរយៈការស្រៃជ្រូកវិជាសាការបំបានដោះកូនអាចកាត់បន្ថយគ្រោះកាត់ជំងឺមហារីកសដនឲ្យទៅថ្ងៃអនាគតការបំបានដោះនេះអាចជួយដោះស្រាយការភៀកគំឲ្យកាត់ជំងឺពុកឆ្អឹងចំពោះទារកវិញទារកដែលបំបានដោះ មាននន្ទទូលបានគុណប្រយោជន៍ច្រើនណាស់ទឹកដោះម្តាយអាចជួយការពីតិរក់ប្រឆាំងនឹងជំងឺឆ្លងទាំងឡាយជាច្រើនជំងឺអាឡែស៊ីជំងឺ othoracic សារធាតុផ្សំនៅក្នុងទឹកដោះម្តាយមានលក្ខណៈពិសេសណាស់ទឹកដោះគោម្សៅបានប្រកាសថាដាក់ lipid សារធាតុពិសេសនោះនៅក្នុងក្រុម mate សារធាតុខ្លាញ់ asigra គឺជាជំនួយយ៉ាងពិសេសអនុញ្ញាតឲ្យខួរក្បាលនិងផ្នែកមានការវិវត្តយ៉ាងល្អប្រសើរ បាននេះថាយើងអាចទីនយកផលប្រយោជន៍បានគ្រប់គ្នាតែដងនេះយើងសូមស្ដាប់ប្រសាទរបស់អ្នកស្រីឈ្មោះដងដែលគាត់បញ្យល់អំពីគុណភាពនៃទឹកដោះ របស់ម like nice ្ដាយនៅក្នុងថ្ងៃទី1ហើយគឺសំលីបីគឺសំង្រ្គើគឺគឺសវាជឿខ្ញុំខ្ញុំដែលជាគ្រូប៉ែខ្ញុំចង់ប្រើឱកាសនេះដើម្បីជំរុញឲ្យអ្នកជាម្ដាយគ្រប់រូបមានចេតនាចង់បំពេញដោះកូនបើនិយាយអំពីគុណភាពផ្នែកត្រង់សរីរាងកាយទឹកដោះម្ដាយដំបូងនេះមានគុណប្រយោជន៍ខ្លាំងណាស់ឲ្យឆ្លើយតបទាំងស្រុងទៅនឹងដំណើរការរបស់ទីរក់ទៅនឹងការទឹកដោះបន្តិចដំបូងវាទៅជួយដាស់ប្រព័ន្ធអាហារទីរក់ឲ្យមានដំណើរការ ទឹកដោះម្តាយដំបងគឺប្រៀបដូចជាថ្នាំដ៏ស័ក្តិសិទ្ធសម្រាប់ជួយការពីប្រព័ន្ធស្ការពីសរីរាងកាយរបស់ទារកប្រឈមនឹងបញ្តិឋាននៅជំនាញខ្លួនទឹកដោះម្តាយមានសារធាតុស្ករតិចទួយបំផុតដែលនេះអាចរក្សាលំនឹងជាតិស្ករឲ្យទារកបានយ៉ាងសម្ស្របនៅក្នុងថ្ងៃទី2ទី3និងថ្ងៃបន្ទាប់ៗទឹកដោះម្តាយកាន់ឡើងទាំងបរិមាណនិងទាំងគុណភាព សារធាតុ글៊ុស៊ីតការឡើងឯសារធាតុប្រូតេអ៊ីនថយចុះបន្តិចខ្លាញ់លីពីតក៏កាន់តែសម្បូរគ្រប់គ្នាសត្វបានទៅទូស្គាល់អំពីគុណភាពនិងគុណប្រយោជន៍នៃទឹកដោះម្ដាយទឹកដោះម្ដាយដែលជាដំណោយពីធម្មជាតិចំណេញទាំងពលានិងទាំងភវិការ ក៏ប៉ុន្តែពេលខ្លះដោយហេតុតលក្ខណ្ឌនៃជីវិតនិងការងារក្នុងពេលបច្ចុប្បន្នมันអនុញ្ញាតបានធ្វើឲ្យអ្នកជាម្ដាយមនុស្សអាចនៅមើលថែកូនបានដោយជិតនោះទេដូច្នេះមានសំណួរមួយបានចោទឡើងថាតើគេគួរតែបំលៃកូនរហូតដល់ពេលណាប្រសិនបើអាចធ្វើបានលោកវិជ្ជបណ្ឌិតកាមែលបាគាវីណែនាំឲ្យអ្នកជាម្ដាយបំលៃដោះកូននៅបានពេញ6ខែដំបូងពីព្រោះដើម្បីឲ្យទារកអាចទីញយកផលប្រយោជន៍ពីទឹកដោះម្ដាយបានយ៉ាងពេញលេញ មកយ៉ាងវិញទៀតប្រសិនបើអស់លោកអ្នកបំបើដោះកូនលីជាមួយនៅទឹកដោះគូនោះទីរួងងៀងនឹងងាកតរការបើទឹកដោះជាមួយនឹងក្បាលដอมណាស់ពីព្រោះក្មេងមិនត្រូវការប្រើកម្លាំងដើម្បីប្រឹងបើទឹកដោះគូព្រោះសូមបញ្ជាក់ថាការប្រឹងបើទឹកដោះមិនដែរវាក៏ជាប្រការមួយដ៏ល្អសម្រាប់ការលូតលាស់របស់ទីលក់ដែរក៏ប៉ុន្តែប្រសិនបើអ្នកជាម្ដាយពពោះមានកូនបន្តក្នុងរយៈពេលដែលកូនទី1នៅតូចនៅឡើយនោះ គូកំបៃគុំបំបើដោះគូនអវ័យពីព្រោះពេលពពោះស្ត្រីមានបញ្ចេញជាតិអុកមូនខ្លាំងណាស់នេះគឺជាប្រសាះរបស់លោកវិជ្ជបណ្ឌិតកាមែលបាការ្វីចំពោះការណែនាំឲ្យបំបើដោះគូនសុទ្ធរយៈពី6ខែដំបូងដោយគ្នៀនលីជាមួយនឹងអវ័យផ្សេងទៀតលោកវិជ្ជបណ្ឌិតកាមែលបាការ្វី

ក៏ប៉ុន្តែវាគឺជារយៈពេលមួយដែលទីរក់លូតលាស់ខ្លាំងណាស់ដែរហេតុផលទី2ដែលជាសំអាងជួយចម្រាញ់ឲ្យបំបើដោះគូនសតនោះគឺគុណភាពរបស់ទឹកដោះដូចនៅបានរៀបរပ်ខាងលើនៅក្នុងការចិញ្ចឹមសរីរាងកាយកុមារគ្មានទឹកដោះណាដែលឆ្លើយតបបានយ៉ាងត្រឹមត្រូវនិងល្អបំផុតដូចទឹកដោះម្ដាយឡើយជាពិសេសសម្រាប់ការលូតលាស់របស់ទីរក់ដែលអ្នកគ្រប់គ្នាជាម្ដាយមិនខួរតែគិតរំលងចោលនោះសោះ ហើយបាទទីរុបើតែទឹកដោះម្ដាយសុតនោះទីរុរិតតែបានទទួលផលសំណាងកាន់តែខ្លាំងដូច្នេះហើយបានជិះក្រុមអ្នកវិជ្ជាណែនាំឲ្យបំលៃកូនសុតយ៉ាងឲ្យណាស់ឲ្យបានប្រាំមួយខែហើយប្រសិនបើលក្ខខណ្ឌជីវិតអនុញ្ញាតអ្នកជាម្ដាយអាចបន្តបំលៃដោះកូនបានយូរជាងប្រាំមួយខែកាន់តែប្រសើរ ឆ្លើយតបនឹងសំណួរដែលថាតើគេអាចឲ្យទីរੂកញ៉ាំទឹកបាយបានឬទេតាមរយៈការស្រាវជ្រាវវិជ្ជាសាស្រ្តគឺมันចាំបាច់ទេពីព្រោះទឹកដោះម្តាយមានលក្ខ idad សារធាតុទឹកយ៉ាងគ្រប់គ្រាន់ដូច្នេះប្រសិនបាលអ្នកជាម្តាយបំបើដោះកូនបានត្រឹមត្រូវនឹងទៅតាមសិក្តីស្រីក្រៀងរបស់ក្មេងគឺมันបាច់ឲ្យទឹកទេ ការណែនាំមិនផ្ដាល់ទឹកសាបដល់ទីរក់ក៏ព្រោះតែក្រុមអ្នកឯកទេសគិតគូរយ៉ាងខ្លាំងទៅលើបញ្ហាអនាម័យបាញ់ចប់ទឹកតាមស្លាប់ព្រាដែលមិនមែនជាការងាយស្រួលស្របផងនោះអាចនឹងចម្លងមេរោគយ៉ាងងាយដល់ទីរក់ប្រសិនបើទឹកនិងសម្ភារៈទាំងនោះមិនស្អាតដោយបានជំរាបជូនអំបញ្ញមិញរួចមកហើយថានៅក្នុងអាយុ6ខែដំបូងទីរក់រូតលាស់ក៏ខ្លាំងតែក៏ងាយនឹងឆ្លងជំងឺនិងមេរោគដែរតែបើសិនជាបើកដោះម្ដាយសុទ្ធអ្នក ជាម្ដាយក្រំតចេះសម្អាតដោះមុននឹងពេលឲ្យកូនបើគឺអាចធានាសុវត្ថិភាពមួយបានយ៉ាងធំធេងណាស់ស្រាប់ទៅហើយដូច្នេះជាសរុបវាគ្មានខុសអ្វីពីការសមគួររបស់ដូនតាខ្មែរពីបរមបុរាណទីដែលថាកូនបើដោះម្ដាយមិនសូវមានជំងឺដោយជាកូនបើទឹកដោះគួរដោះនោះ